្រសួងសុខាភិបាលនៅថ្ងៃទី20ខែសីហាឆ្នាំ2020បានចេញសេចក្តីប្រកាសព័ត៌មានស្តីពីករណីព្យាបាលអ្នកជំងឺ COVID-19 ជាសះស្បើយចំនួន2នាក់និងមិនមានករណីមានវីរុស COVID-19 ថ្មីឡើយសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅព្រឹកថ្ងៃទី20ខែសីហាបានបញ្ជាក់ថាអ្នកជាសះស្បើយទាំង2នាក់នោះរួមមានបុរសជនជាតិខ្មែរអាយុ30ឆ្នាំមានអាសយដ្ឋាននៅស្រុកសំពៅលូនខេត្តបាត់ដំបងដែលបានធ្វើចតាលេសៈនៅមណ្ឌលវឹកវើននិងបញ្ជូនសារនៅខេត្តកំពង់ស្ពឺនិងជាអ្នកធ្វើដំណើរតាមជើងហោះហើរមកពីប្រទេសរុស្ស៊ីដែលបានបន្តជើងហោះហើរពីប្រទេសម៉ាឡេស៊ីមកដល់កម្ពុជាកាលពីថ្ងៃទី19ខែកក្កដាឆ្នាំ2020ត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យបង្អែកខេត្តកំពង់ស្ពឺស្ត្រីជនជាតិកាហ្សាក់ស្ថានអាយុ42ឆ្នាំបានធ្វើដំណើរពីប្រទេសកាហ្សាក់ស្ថានបន្តជើងហោះហើរពីប្រទេសកូរ៉េខាងត្បូងមកដល់ប្រទេសកម្ពុជានៅថ្ងៃទី3ខែសីហាឆ្នាំ2020ត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2ដងនឹងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យរយ៉ាភ្នំពេញសូមជម្រាបថាកត្រឹមម៉ោង7ព្រឹកថ្ងៃទី20ខែសីហាឆ្នាំ2020នៅកម្ពុជាបានរកឃើញអ្នកមានជំងឺ COVID-19 ចំនួនសរុប273អ្នកស្ត្រី54អ្នកនិងបុរស219អ្នកក្នុងនោះចំនួនអ្នកព្យាបាលជាសះស្បើយសរុបទូទាំងប្រទេសមានចំនួន253អ្នកស្ត្រី53អ្នកនិងបុរស200អ្នកនិងអ្នកសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យរដ្ឋនិងឯកជនមានចំនួនសរុប20អ្នក